សាលិខិតសម្ដេចអគ្គមហាសេនាបតីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្ញើជូនជនរួមជាតិកម្ពុជាក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះជាគណៈព្រះធរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះម្ចាស់អ្នកអម្ចាស់អាដាមលោកជំទាវអ្នកអញ្ញាអុកញ៉ាលោកលោកស្រីជាទីមេត្រីបងប្អូនជនរួមជាតិដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសជាទីស្នេហាទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមចូលរួមអបអរសាទរក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលប្រព្រឹត្តទៅនាថ្ងៃពុធ3កើតថ្ងៃប្រហ័ស4កើតនិងថ្ងៃសុក្រ5កើតខែចែកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវថ្ងៃទី14ទី15និងទី16ខែមេសាឆ្នាំ2021ជាមួយបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសប្រកបដោយក្តីសមរម្យរីកសិរីសួស្តីនិងជាមង្គលដ៏រងដំក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ឆ្នាំនេះជាឆ្នាំពាក់កណ្ដាលអាណត្តិរបស់រាជរដ្ឋាភិបាលដែលបានខិតខំបន្តអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4សម្រាប់នីតិកាលទី6នៃរដ្ឋសភាដែលបានដាក់ចេញកាលពីខែកញ្ញាឆ្នាំ2018សម្រាប់បានសមិទ្ធផលធំថ្មីយ៉ាងច្រើនប្រកបដោយមោទនភាពរាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាដែលបានប្រសូតចេញពីការបោះឆ្នោតប្រកបដោយភាពសេរីត្រឹមត្រូវយុត្តិធម៌និងតម្លាភាពស្របតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងបានទទួលការគាំទ្រនិងជឿទុកចិត្តពីប្រជាពលរដ្ឋដ៏ច្រើនលើសលប់កំពុងបន្តបេសកកម្មដ៏ដងដំជាប្រវត្តិសាស្ត្ររបស់ខ្លួនជាមួយនឹងការបដិញ្ញាចិត្តយ៉ាងមុតមមឥតរីថយនិងកាន់តែស្វាហាប់ក្នុងការបម្រើប្រជាជនក៏ដូចជាការបង្កើនលឿននៃការអនុវត្តការងារកែតម្រង់លើគ្រប់វិស័យឲ្យកាន់តែសកម្មស៊ីជម្រៅនិងមានភាពប្រកបនិយមជាពិសេសការអនុវត្តអភិក្រមទាំង5ឆ្លុះកញ្ចក់ងូតទឹកដុសក្អែលព្យាបាលនិងវះកាត់និងបាវចនាកែតម្រង់ខាងក្នុងកសាងមិត្តខាងក្រៅដោយឈរលើមូលដ្ឋានឯករាជ្យជាមួយគ្នានេះរាជរដ្ឋាភិបាលខិតខំបន្តពង្រឹងសមត្ថភាពផ្ទៃក្នុងជាប់ជាប្រចាំតាមរយៈការបន្តកសាងនិងពង្រឹងសមត្ថភាពស្ថាប័នឲ្យខ្លាំងជាងមុនដើម្បីធ្វើឲ្យប្រព័ន្ធរដ្ឋបាលសាធារណៈរបស់កម្ពុជាអាចគ្រប់គ្រងនិងដោះស្រាយបញ្ហាសង្គមនិងសេដ្ឋកិច្ចប្រកបដោយប្រសិទ្ធភាពនិងសក្តិសិទ្ធភាពឆ្នាំចាស់ឆ្នាំជូតទស័កពុទ្ធសករាជ2564បានកន្លងផុតទៅដោយផ្លាស់ចំនួនវិញនៅឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រាជរដ្ឋាភិបាលបន្តកសាងប្រទេសជាតិឲ្យមានវឌ្ឍនភាពលើគ្រប់វិស័យនិងការពារដាច់ខាតនៅឯករាជ្យជាតិសន្តិភាពអធិបតេយ្យជាតិនិងបូរណភាពទឹកដីការពារសមិទ្ធផលសង្គមជាតិទប់ស្កាត់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាប្រឆាំងដាច់ខាតរាល់សកម្មភាពទាំងឡាយដែលពាក់ព័ន្ធនឹងបដិវត្តពណ៌ឬការញុះញង់ណាមួយដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញនិងគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យបង្កឲ្យមានអស្ថិរភាពនយោបាយឬចលាចលក្នុងសង្គមជាតិកម្ពុជាជាលទ្ធផលកម្ពុជារក្សាបានសុខសន្តិភាពឯករាជ្យជាតិនិងអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនព្រមទាំងបញ្ជាបាននូវគ្រោះមហន្តរាយសម្រាប់ប្រជាជនកម្ពុជាដែលកំពុងចូលរួមយ៉ាងសស្រាក់សស្រាំក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងកិច្ចអភិវឌ្ឍប្រទេសជាតិក្នុងឆ្នាំ2020កន្លងទៅនិងរហូតដល់ជិតពាក់កណ្ដាលឆ្នាំ2021នេះកម្ពុជាក៏ដូចជាបណ្ដាប្រទេសនៅលើពិភពលោកបាននឹងកំពុងទទួលរងនៅផលប៉ះពាល់អវិជ្ជមានពីជំងឺ COVID-19 មកលើបញ្ហាសុខភាពសង្គមសេដ្ឋកិច្ចជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាជនហើយថែមទាំងអាចបន្ទុចបង្អាក់ដល់កិច្ចដំណើរការអភិវឌ្ឍឈានឡើងរបស់កម្ពុជាផងដែរតាមការប៉ាន់ស្មានសេដ្ឋកិច្ចកម្ពុជាមានកំណើនអវិជ្ជមានប្រមាណជាងដក 3% កម្ពុជាបានអនុវត្តគោលនយោបាយម៉ាក្រូសេដ្ឋកិច្ច
ប្រកបដោយភាពប្រុងប្រយ័ត្ននិងធ្វើឲ្យសេដ្ឋកិច្ចមានស្ថិរភាពហើយបានជំរុញនិងលើកកម្ពស់ការធ្វើពីបច្ចេកកម្មសេដ្ឋកិច្ចភាពប្រកួតប្រជែងព្រមទាំងការផលិតនិងការប្រើប្រាស់ក្នុងស្រុកទំហំពាណិជ្ជកម្មអន្តរជាតិមានប្រមាណជាង 36,408 លានដុល្លារអាមេរិកចំណែកឯការនាំចេញមានប្រមាណជាង 17,436 លានដុល្លារអាមេរិកអត្រាប្តូរប្រាក់មានស្ថិរភាពអត្រាអតិផរណាស្ថិតក្នុងកម្រិតទាបនិងអាចគ្រប់គ្រងបានទុនបម្រុងអន្តរជាតិបន្តកើនឡើង 21.3 ប៊ីលានដុល្លារអាមេរិករាជរដ្ឋាភិបាលកម្ពុជាបានប្រកាសពីការបដិញ្ញាចិត្តយ៉ាងមុតមាំក្នុងការកែតម្រង់ឲ្យកាន់តែស៊ីជម្រៅនិងលើកទឹកចិត្តដល់អ្នកវិនិយោគឲ្យមកបោះទុននៅកម្ពុជាកាន់តែច្រើនខណៈដែលយើងបានរៀបចំការសម្រួលពាណិជ្ជកម្មពង្រឹងភាពប្រកួតប្រជែងជូនវិនិយោគិននៅកម្ពុជាក្រោមដំបូលសន្តិភាពលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយមិនមានការរើសអើងផលិតផលក្នុងស្រុកសរុបផសសជាមធ្យមសម្រាប់មនុស្សម្នាក់ពី $1,679 ដុល្លារអាមេរិកក្នុងឆ្នាំ 2019 ដល់ប្រមាណ $1,683 ដុល្លារអាមេរិកក្នុងឆ្នាំ 2020 ទន្ទឹមនេះរាជរដ្ឋាភិបាលក៏បានរៀបចំប្រាក់ចំណូលជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យទទួលបាននូវប្រាក់បៀវត្សអបបរមាកើនដល់កម្រិតជាង $1,017,000 រៀលហើយការបើកបៀវត្សបានអនុវត្តទាន់ពេលវេលាឬបើក2ដងក្នុងមួយខែតាមប្រព័ន្ធធនាគារក្នុងឆ្នាំកន្លងទៅរាជរដ្ឋាភិបាលសម្រេចបានការងារធំជាច្រើនវិស័យក្នុងនោះការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានត្រូវបានបន្តអនុវត្តជាប់ជាប្រចាំស្របតាមការអនុវត្តយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដើម្បីបម្រើដល់វិស័យដឹកជញ្ជូននិងការធ្វើដំណើររបស់ប្រជាជនរហូតដល់បច្ចុប្បន្នសមិទ្ធផលជាច្រើនក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធត្រូវបានរាជរដ្ឋាភិបាលសម្រេចបានក្នុងនោះមានផ្លូវជាតិផ្លូវខេត្តផ្លូវលំជនបទស្ពានឆ្លងកាត់ទន្លេស្ពានអាកាសក្នុងរាជធានីភ្នំពេញឡាក់ជាក់ស្ដែងក្នុងឆ្នាំ 2020 កន្លងទៅរាជរដ្ឋាភិបាលបានដាក់ឲ្យដំណាក់កាលមានជាអាចផ្លូវជាតិលេខ11មានប្រវែង96 គីឡូម៉ែត្រ48ការលើកកម្រិតនិងថែទាំផ្លូវជាតិលេខ1មានប្រវែង95 គីឡូម៉ែត្រ70ការលើកកម្រិតនិងថែទាំផ្លូវជាតិលេខ6មានប្រវែង49 គីឡូម៉ែត្រ88និងផ្លូវ34ខ្សែមានប្រវែង82 គីឡូម៉ែត្រ145នៅក្រុងព្រះសីហនុខេត្តព្រះសីហនុថ្មីនេះបានដាក់ឲ្យដំណើរការស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាមានប្រវែង 1,131 ម៉ែត្រនិងការបើកការដ្ឋានសាងសង់និងកែលម្អផ្លូវ38ខ្សែមានប្រវែង 108 គីឡូម៉ែត្រ74នៅក្រុងសៀមរាបខេត្តសៀមរាបរីឯផ្លូវជនបទក្រាលកាស៊ូនៅតាមបណ្ដាខេត្តមួយចំនួនបានស្ថាបនារួចរាល់ 100% មានជាអាច 1. ផ្លូវ9ខ្សែប្រវែង 193 គីឡូម៉ែត្រ90នៅខេត្តត្បូងឃ្មុំ 2. ផ្លូវ10ខ្សែប្រវែង 125 គីឡូម៉ែត្រ50នៅខេត្តពោធិ៍សាត់ 3. ផ្លូវ8ខ្សែប្រវែង 101 គីឡូម៉ែត្រ20នៅខេត្តបាត់ដំបង 4. ផ្លូវ5ខ្សែប្រវែង 90 គីឡូម៉ែត្រ70នៅខេត្តបន្ទាយមានជ័យនិង 5. ផ្លូវ6ខ្សែប្រវែង 50 គីឡូម៉ែត្រនៅខេត្តកំពង់ចាមចំពោះវិស័យធម្មពលអគ្គិសនីវិញនៅឆ្នាំ 2020 កន្លងទៅបរិមាណផ្គត់ផ្គង់ដោយវិរិយអគ្គិសនីនិងរោងចក្រអគ្គិសនីដុតធ្យូងថ្មដែលជាប្រភពធម្មពលផ្ទាល់របស់កម្ពុជាសម្រាប់បានជាង 8,512 លានគីឡូវ៉ាត់ម៉ោងបើធៀបនឹងឆ្នាំមុនដែលមានជាង 8,675 លានគីឡូវ៉ាត់ម៉ោងថយចុះ1ក្រឹតសញ្ញា 87% ការតភ្ជាប់ខ្សែបណ្ដាញចរន្តឲ្យដល់ប្រជាពលរដ្ឋជាអ្នកប្រើប្រាស់ធម្មពលអគ្គិសនីរហូតដល់ឆ្នាំ 2020 នេះចំពោះគេហដ្ឋានប្រជាពលរដ្ឋសុទ្ធសាធបានកើតដល់ប្រមាណ 2.91 លានខ្នងផ្ទះត្រូវជាប្រមាណ
81កណសញ្ញា0.6% នៃចំនួនផ្ទះសរុបប្រមាណ3,59,000 ខ្នងផ្ទះនិងគ្របដណ្ដប់ដល់ភូមិប្រមាណ97កណសញ្ញា39% នៃចំនួនភូមិសរុប14,493 ភូមិនៅទូទាំងប្រទេសកម្ពុជាក្នុងឆ្នាំជូតទស័កពុទ្ធសករាជ2564កន្លងទៅនេះដោយសារអាកាសធាតុមានលក្ខណៈអំណោយផលល្អសម្រាប់ការបង្កបង្កើនផលដំណាំស្រូវនៅទូទាំងប្រទេសកម្ពុជាបានធ្វើឲ្យបរិមាណផលិតផលស្រូវរដូវវស្សានិងស្រូវរដូវប្រាំងសម្រាប់បានប្រមាណជាង10លាន93,000 តោនគឺប្រហាក់ប្រហែលនៅឆ្នាំ2019ដែលតាមការប៉ាន់ស្មានយើងមានអតិរេកស្រូវជាង5,92,000 លានតោនគិតជាអង្គស្មើនឹង3,79 លានតោនសម្រាប់បម្រើឲ្យការនាំចេញរីឯការនាំចេញអង្គទៅទីផ្សារបរទេសបានជាង69,000 តោនទៅកាន់ទិសដៅ60ប្រទេសរហូតដល់បច្ចុប្បន្នទោះបីប្រទេសកម្ពុជាបាននៅកំពុងរងផលប៉ះពាល់ធ្ងន់ធ្ងរពីជំងឺឆ្លង COVID-19 ក្តីក៏វិស័យឧស្សាហកម្មនិងសិប្បកម្មបានរីកលូតលាស់ជាបន្តបន្ទាប់រោងចក្រសរុបមានចំនួនជាង 1,864 រោងចក្រដែលភាគច្រើនជារោងចក្រកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងមានឧស្សាហកម្មធុនតូចមធ្យមនិងសិប្បកម្មជាង 43,082 មូលដ្ឋានហើយដែលបានស្រូបកម្លាំងពលករសរុបប្រមាណជាង 1,500,000 នាក់ចំពោះកម្មករដែលយកចិត្តក្នុងវិស័យវិជ្ជាភ័ណ្ឌកាត់ដេរនិងវិស័យទេសចរដែលព្យួរការងារកំពុងទទួលបាននូវប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាល$40ក្នុងមួយខែដើម្បីជួយធ្វើឲ្យបងប្អូនមានលំនឹងជីវិតនិងអាចលើកកម្ពស់ជីវិតនិងបង្កើនផលិតភាពការងាររបស់ខ្លួនតាមរយៈការបណ្ដុះបណ្ដាលជំនាញរយៈពេលខ្លីជាមួយគ្នានេះរដ្ឋាភិបាលក៏នៅតែបន្តដំណើរការរាល់កម្មវិធីជំនួយសង្គមនិងគាំពារសង្គមទាំងឡាយដែលមានស្រាប់មិនឲ្យមានការខកខាននៅក្នុងអំឡុងពេលមានជំងឺ COVID-19 ទេដូចជាការឧបត្ថម្ភសាច់ប្រាក់ពេលសម្រាលកូនសម្រាប់កម្មករដែលយកចិត្តទាំងក្នុងនិងក្រៅប្រព័ន្ធនិងការឧបត្ថម្ភសាច់ប្រាក់ជួយស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំក្នុងគ្រួសារក្រីក្រជាដើមទន្ទឹមនេះរដ្ឋាភិបាលក៏បានកំពុងជួយពលករកម្ពុជាដែលធ្វើការនៅបរទេសមានប្រមាណជាង 20,000 នាក់មានជាអាចប្រទេសថៃសាធារណរដ្ឋកូរ៉េម៉ាឡេស៊ីជប៉ុនសិង្ហបុរីនិងហុងកុងក្នុងការធានានៅផលប្រយោជន៍ស្របច្បាប់និងមុខជំនាញបច្ចេកទេសវិស័យសំណង់បាននឹងកំពុងរីកលូតលាស់ដែលមានអគារខ្ពស់ប្រមាណជាង 2,180 អគារចាប់ពី5ជាន់ដល់40ជាន់ឡើងក្នុងរាជធានីភ្នំពេញខេត្តព្រះសីហនុនិងនៅតាមបណ្ដាខេត្តមួយចំនួនភ្ញៀវទេសចរអន្តរជាតិចូលមកប្រទេសកម្ពុជាមានចំនួនប្រមាណ 1,30,000 នាក់ថយចុះប្រមាណ80 ក្រសញ្ញា 20% នៅភ្ញៀវទេសចរជាតិមានចំនួនប្រមាណ 7,23,000 នាក់ថយចុះប្រមាណ 36 ក្រសញ្ញា 10% បើធៀបនៅឆ្នាំ2019ចំណូលពីវិស័យទេសចរបានប្រមាណ $1,023 លានថយចុះ 79 ក្រសញ្ញា 20% ហើយចំណូលពីការលក់បានចូលទស្សនារមណីយដ្ឋានអង្គរទទួលបានប្រមាណជាង $18 លាននិងមានភ្ញៀវទេសចរអន្តរជាតិចូលទស្សនាប្រមាណជាង 40,000 នាក់ចំពោះការងារបរទេសវិញរដ្ឋាភិបាលបានខិតខំបំពេញបេសកកម្មការទូតនៅលើឆាកអន្តរជាតិនិងកិច្ចសហប្រតិបត្តិការអន្តរជាតិលើគ្រប់វិស័យដោយទទួលបាននូវលទ្ធផលប្រកបដោយផ្លែផ្កាជាអាចកិច្ចប្រជុំកំពូលអាស៊ានពិសេសនិងកិច្ចប្រជុំកំពូលអាស៊ានបូក3ស្ដីពី COVID-19 និងកិច្ចប្រជុំកំពូលអាស៊ានលើកទី36ក្រោមមូលបត្រភាពស្អិតរមួតនិងការឆ្លើយតបកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី3ក្រោមមូលបត្រពង្រឹងភាពជាដៃគូនិងវិបុលភាពរួមនិងពិព័រណ៍អាស៊ានចិនលើកទី17ក្រោមមូលបត្ររួមគ្នាកសាងខ្សែក្រវ៉ាត់និងផ្លូវនិងពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ច Digital តាមរយៈប្រព័ន្ធបញ្ជូនរូបភាពនិងសម្លេង Video Conference និងចូលរួមកិច្ចប្រជុំកំពូលពិភពលោកឆ្នាំ2020
ក្រោមប្រធានបទសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សនៅសាធារណរដ្ឋកូរ៉េនៅបំពេញទស្សនកិច្ចការងារនៅរដ្ឋធានីប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនកាត់ចាប់តាំងពីឆ្នាំ2006ដល់ឆ្នាំ2020គឺជាឆ្នាំទី14ដែលកម្ពុជាបានបញ្ជូនកម្លាំងកងយុទ្ធពលខេមរៈភូមិន្ទទៅចូលរួមបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិសរុប7123នាក់ស្រី419នាក់មានជាអាចសាធារណរដ្ឋស៊ូដង់ខាងត្បូងសាធារណរដ្ឋសូដង់សាធារណរដ្ឋលីបង់សាធារណរដ្ឋឆាតសាធារណរដ្ឋស៊ីបសាធារណរដ្ឋស៊ីរីសាធារណរដ្ឋម៉ាលីសាធារណរដ្ឋយេម៉ែននិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបណ្ដាប្រទេសនៅលើពិភពលោកបាននៅកំពុងទទួលរងផលប៉ះពាល់ជាសកលពីជំងឺ COVID-19 ការឆ្លងរាលដាលនៃជំងឺនេះកំពុងមានសភាពធ្ងន់ធ្ងរកាចសាហាវនិងមិនទាន់មានសញ្ញាថមថយនៅឡើយក្នុងរយៈពេលនេះដែររដ្ឋាភិបាលបានដាក់ចេញវិធានការនិងគ្រប់គ្រងបាននៅសភាពការនៃការឆ្លងរាលដាលនៃជំងឺ COVID-19 ជាពិសេសព្រឹត្តិការណ៍3វិច្ឆិកាព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាឆ្នាំ2020និងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021ហើយក៏កំពុងបន្តដាក់ចេញនៅវិធានការថ្មីជាក់ស្ដែងបន្តទៀតដើម្បីគ្រប់គ្រងនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នេះបន្ថែមទៀតទោះបីកម្ពុជាមានករណីឆ្លងជំងឺ COVID-19 ដោយបណ្ដាប្រទេសនានាក្នុងតំបន់និងលើពិភពលោកប៉ុន្តែកម្ពុជាទទួលបានការកោតសរសើរពីអង្គការសុខភាពពិភពលោកនិងប្រទេសដទៃជាច្រើនថាបានទប់ស្កាត់និងឆ្លើយតបបានយ៉ាងល្អទាន់ពេលវេលាចំពោះការរីករាលដាលនៃជំងឺនេះរដ្ឋាភិបាលនៅតែបន្តចាត់វិធានការដោយយកចិត្តទុកដាក់បំផុតក្នុងការព្យាបាលនៃជំងឺ COVID-19 ឲ្យបានទាន់ពេលវេលាការចាក់វ៉ាក់សាំងប្រឆាំងជំងឺ COVID-19 ជូនដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាជនដែលងាយរងហានិភ័យពីការឆ្លងជំងឺនេះដោយស្ម័គ្រចិត្តនិងមិនគិតថ្លៃជាពិសេសវិធានការ3ការពារដើម្បីគុំព្រមទាំងវិធានការនានាស្របតាមច្បាប់ស្តីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងលិខិតបទដ្ឋាគតិយុត្តពាក់ព័ន្ធជាធរមាត្រជាមួយគ្នានេះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តម សីហមុនី ព្រះមហាក្សត្រនៃព្រះរាជាកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តម មុនិនាថសីហនុព្រះរាជបិតាជាតិខ្មែរថ្នាក់ដឹកនាំមន្ត្រីរាជការនិងសប្បុរសជនបានចូលរួមវិភាគទានជាប្រាក់ឬប្រាក់បៀវត្សដោយស្ម័គ្រចិត្តជូនមូលនិធិប្រយុទ្ធប្រឆាំងជំងឺ COVID-19 បានសរុបប្រមាណជាង$57 លានអាមេរិកដើម្បីទិញវ៉ាក់សាំងការពារជំងឺ COVID-19 ចាក់ជូនប្រជាជនដោយឥតគិតថ្លៃការបរិច្ចាគក្នុងការជួយរដ្ឋាភិបាលទិញវ៉ាក់សាំងការពារជំងឺ COVID-19 បានក្លាយជាចលនាជាតិខឿនការពារសុខភាពរបស់ប្រជាជននិងបានឆ្លុះបញ្ចាំងឲ្យឃើញស្មារតីសាមគ្គីជាតិឯកភាពជាតិយ៉ាងរឹងមាំរបស់ប្រជាជនកម្ពុជារដ្ឋាភិបាលមានជំនឿយ៉ាងមុតមមថាកម្ពុជាយើងនឹងឆ្លងផុតដំណាក់កាលដ៏លំបាកនេះនាពេលឆាប់ខាងមុខសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះរាជគណៈព្រះធរានុថរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះម្ចាស់អ្នកអម្ចាស់អាយដាមលោកជំទាវអ្នកអញ្ញាអុកញ៉ាលោកលោកស្រីជាទីមេត្រីបងប្អូនជនរួមជាតិទាំងអស់ជាទីស្នេហារាល់សមិទ្ធផលដែលរដ្ឋាភិបាលសម្រេចបានកន្លងទៅនេះគឺអាស្រ័យដល់មានការដឹកនាំខាងនយោបាយត្រឹមត្រូវប្រកបដោយឆន្ទៈមោះមុតមានការចូលរួមគាំទ្រពីសមាជិកសមាជិកានៃស្ថាប័ននីតិបញ្ញត្តិសមាជិកសមាជិការដ្ឋាភិបាលមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទកម្មករកសិករនយោជិកធុរជនវិនិយោគិនយុវជនយុវនារីលោកគ្រូអ្នកគ្រូពេទ្យនិស្សិតសិស្សានុសិស្សនិងប្រជាជនទូទាំងប្រទេសព្រមជាមួយនឹងការជួបឧបត្ថម្ភគាំទ្រដោយចិត្តស្មោះសរពីបណ្ដាប្រទេសជាមិត្តដៃគូអភិវឌ្ឍនិងសហគមន៍អន្តរជាតិសម្ដៅឈានទៅសម្រេចបាននៅបំណងប្រាថ្នារយៈពេលវែងរបស់ប្រជាជនកម្ពុជា
ដែលចង់ឲ្យកម្ពុជាក្លាយជាប្រទេសមានមោទនភាពជាតិមានអនាគតដ៏រុងរឿងភ្លឺស្វាងត្រចះត្រចង់និងជារដ្ឋអធិបតេយ្យមួយដ៏រឹងមាំដែលគោរពខ្ជាប់ខ្ជួននូវគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនិងមានសន្តិភាពពេញលេញព្រមទាំងមានកិត្តិយសភាពខ្ពស់ត្រដែតលើឆាកអន្តរជាតិសម្រាប់ឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុរសករាជ2565រាជរដ្ឋាភិបាលបដិញ្ញាចិត្តយ៉ាងមុតមាំដើម្បីធានាការពារសន្តិភាពស្ថិរភាពនយោបាយឯកភាពជាតិឯករាជ្យអធិបតេយ្យជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានកាន់តែរឹងមាំការពាររដ្ឋធម្មនុញ្ញការពាររបបរាជានិយមស្របតាមបាវចនាជាតិសាសនាព្រះមហាក្សត្រនិងការពាររដ្ឋសមិទ្ធផលដែលរដ្ឋាភិបាលនិងប្រជាជនកម្ពុជាទាំងមូលសម្រេចបាននាពេលកន្លងទៅទន្ទឹមនេះរដ្ឋាភិបាលនៅបន្តការធ្វើកំណែទម្រង់ស៊ីជម្រៅតាមអភិក្រមឆ្លោះកញ្ចក់ងូតទឹកដោះក្អែលព្យាបាលនិងវះកាត់ក្នុងនោះមានការពង្រឹងអភិបាលកិច្ចល្អតាមរយៈការពង្រឹងសហបានថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិការធ្វើកំណែទម្រង់វិបត្តិការនិងវិសហបច្ចការការកែតម្រង់រដ្ឋបាលសាធារណៈការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈការកែតម្រង់ប្រព័ន្ធយុត្តិធម៌និងការប្រយុទ្ធប្រឆាំងអំពើពុករលួយការអភិវឌ្ឍធនធានមនុស្សការកែលម្អប្រព័ន្ធអប់រំឲ្យកាន់តែមានគុណភាពខ្ពស់ដោយផ្សារភ្ជាប់ជាមួយសេដ្ឋកិច្ច Digital បដិវត្តឧស្សាហកម្មទី4ទីផ្សារការងារទាំងក្នុងនិងក្រៅប្រទេសការលើកកម្ពស់ប្រព័ន្ធគាំពារសង្គមការលើកកម្ពស់គុណភាពសេវាសុខាភិបាលការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តសំណង់ផ្លូវស្ពាននិងធារាសាស្ត្របង្កើនប្រភពធម្មពលអគ្គិសនីបន្តពង្រីកបណ្ដាញចែកចាយធម្មពលអគ្គិសនីឲ្យបានគ្របដណ្ដប់នៅទូទាំងប្រទេសជាពិសេសនៅតាមពលសេដ្ឋកិច្ចសំខាន់ៗអភិវឌ្ឍវិស័យឧស្សាហកម្មសិប្បកម្មសេវាកម្មដឹកជញ្ជូនពាណិជ្ជកម្មទេសចរណ៍និងកសិកម្មឲ្យកាន់តែរីកចម្រើនឥតឈប់ឈរថែមទៀតក្នុងន័យនេះរាជរដ្ឋាភិបាលសូមអំពាវនាវដល់គ្រប់តួអង្គពាក់ព័ន្ធទាំងអស់ផ្ដល់នូវការគាំទ្រនិងចូលរួមអនុវត្តដោយសកម្មក្នុងស្មារតីទទួលខុសត្រូវខ្ពស់ចំពោះជោគវាសនារបស់ប្រទេសជាតិដោយឈរលើគោលការណ៍តម្កល់ផលប្រយោជន៍ជាតិនិងប្រជាជនជាធំដើម្បីជំនះបាននៅបញ្ហាប្រឈមហានិភ័យនិងឧបសគ្គទាំងឡាយសម្ដៅបន្តដឹកនាំនាវាកម្ពុជារក្សាការពីបានសុខសន្តិភាពយូរអង្វែងមានវឌ្ឍនភាពវិបុលភាពនិងយុត្តិធម៌សង្គមឆ្លៀតក្នុងឱកាសនេះដែរទូលប្រមង្គមខ្ញុំព្រះករុណាខ្ញុំសូមបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលនៅឆ្នាំ2021នេះក្នុងការរក្សាភាពជាម្ចាស់លើការងារជាអត្តភាពចម្បងទាំងពីរគឺទី1ការរក្សាសន្តិភាពនិងស្ថិរភាពនយោបាយនិងទី2ការរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អប្រសើរនិងបន្តជំរុញអនុវត្តយ៉ាងម៉ឺងម៉ាត់រាល់ភារកិច្ចដែលបានដាក់ចេញដើម្បីអភិវឌ្ឍជាតិនិងភាពសុខក្សេមសាន្តរបស់ប្រជាជនកម្ពុជាជាផុតពីជំងឺឆ្លងកាចសាហាវ COVID-19 ដែលបាននឹងកំពុងយាយីដល់សុខុមាលភាពរបស់ប្រជាជនសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះជាគណៈព្រះធរៈនុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះម្ចាស់អ្នកអម្ចាស់អាយដាមលោកជំទាវអ្នកអញ្ញាអុកញ៉ាលោកលោកស្រីជាទីមេត្រីបងប្អូនជ្រុំជាតិទាំងអស់ជាទីស្នេហាក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុរសករាជ2565នេះទូលប្រមង្គមជាខ្ញុំក្នុងនាមរាជរដ្ឋាភិបាលព្រមទាំងមន្ត្រីរាជការកងយុទ្ធពលខេមរៈភូមិន្ទកងនគរបាលជាតិនិងបងប្អូនជ្រុំជាតិទាំងអស់សូមលំអោនកាយវិជ្ជាចិត្តគោរពបួងសួងដល់គុណបនព្រះរតនត្រ័យកែវទាំង3វត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាឆ្នាំថ្មីព្រះនាមមន្តាទេវីសូមប្រោះព្រំសពសាទុកាពរបវរមហាប្រសើរចំពោះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះរាជបិតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសូមព្រះអង្គមានព្រះជន្មាយុយឺនយូរជារឿយប្រវសាព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបានគង់ប្រថាប់នៅក្នុងព្រះបរមសារីរិកសម្បត្តិ
ជាមលុបដ៏ត្រជាក់នៃប្រជាជនខ្មែរជាកូនចៅទូតចរិតដារ៉ាន់តរៀងទៅក្នុងឱកាសដ៏មហាអ្នកក្រិតនេះដែរក្នុងនាមរដ្ឋាភិបាលនៃព្រះរាជាកម្ពុជានៅក្នុងនាមទូលប្រមង្គមខ្ញុំព្រះករុណាខ្ញុំសូមប្រគេនព្រះពរចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះជាគណៈនិងព្រះសង្ឃគ្រប់ព្រះអង្គសូមមានប្រជាយឺនយូរជារឿយប្រសាមានព្រះសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបានគង់ប្រថាប់ជាមលុបរបស់ពុទ្ធបរិស័ទក្នុងព្រះរាជាកម្ពុជាជានិច្ចនិរន្តរ៍តរៀងទៅសូមជូនពរដល់ជនរួមជាតិខ្មែរគ្រប់រូបដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសមន្ត្រីរាជការនីតិហ៊ានពលទាហាននៃកងយុទ្ធពលខេមរភូមិន្ទដែលបានកំពុងបំពេញភារកិច្ចការពារអធិបតេយ្យបូរណភាពទឹកដីនៃព្រះរាជាកម្ពុជានិងកំពុងបំពេញបេសកកម្មរក្សាសន្តិភាពនិងមនុស្សធម៌នៅក្រៅប្រទេសនៃនគរបាលពលនគរបាលដែលបានកំពុងរួមចំណែកការពារបូរណភាពទឹកដីនិងថែរក្សាការពារសន្តិភាពសន្តិសុខស្នាប់ធ្នាប់សាធារណៈនៃមាតុភូមិលោកគ្រូអ្នកគ្រូពេទ្យក្មួយសិស្សសានុសិស្សនិស្សិតយុវជនយុវនារីកម្មករកសិករនិយោជិកធុរជននិងវិនិយោគិនដែលកំពុងប្រកបធុរកិច្ចនៅលើទឹកដីកម្ពុជាសូមទទួលបាននូវភាពជោគជ័យសិរីសួស្តីជ័យមង្គលវិបុលសុខនិងបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមជួយថែរក្សាប្រជាជនខ្មែរដែលនៅក្នុងនិងក្រៅប្រទេសទាំងអស់សូមឲ្យរួចផុតពីជំងឺ Covid-19 នេះសូមទេវតាឆ្នាំថ្មីព្រះនាមមន្តាទេវីជួយអភិបាលគ្រប់គ្រងជួយបាច់បាច់ថែរក្សាគំពីនិងប្រសិទ្ធពរជ័យដល់ប្រជាជនខ្មែរគ្រប់រូបឲ្យមានសមានចិត្តជាកុសលយោគយល់គ្នារួបរวมសាមគ្គីគ្នាជាមហាគ្រួសារខ្មែរតែមួយនៅលើទឹកដីមាតុភូមិអង្គរជាទីស្នេហាដោយសេចក្តីសុខក្សេមសាន្តនិងប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរក្នុងឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមតរៀងទៅសូមអរព្រគុណនិងអរគុណថ្ងៃច័ន្ទ800ខែចែកឆ្នាំជូតទស័កពុរសករាជ2564ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី5ខែមេសាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានុត្រាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន